ญาติยืดฟังวัฒนาលោកគ្រូសំរាប់ហើយណាសំគ្រូសំរាប់ដល់ចាស់ទៅបាទវត្តណាលោកគ្រូសំរាប់ដល់3ក៏ចាប់ដើមអានណាបាទអញ្ចឹង1 2 3បាទអរគុណវឌ្ឍនាគឺបាន 0.37.82